សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាប្របិញ្ញាទោះអ្នកមានគុណបានចែកឋានហើយក៏ដោយអ៊ុនសុធានៅតែធ្វើរឿងបែបនេះសម្រាប់អ្នកម្ដាយទៀតចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្ទាប់ពីអ្នកម្ដាយរបស់តារាសម្ដែងប្រុសដ៏មានប្រជាប្រិយភាពលោកអ៊ុនសុធាបានចែកឋានទៅគេឃើញថាលោកតែងតែបញ្ចេញសារនឹកនេះដល់អ្នកមានគុណជាប្រចាំធ្វើឲ្យមហាជនមានចិត្តអាណិតអាសូរគ្រប់គ្នាគួរបញ្ជាក់ដែរថាលោកអ៊ុនសុធាត្រូវបានគេចាត់ទុកជាតារាគំរូមួយរូបព្រោះតាំងតែអ្នកម្ដាយធ្លាក់ខ្លួនឈឺធ្ងន់រួចមកតារាប្រុសរូបនេះមិនដែលត្អូញត្អែស្រែកហៅរកជំនួយពីសប្បុរសជននោះទេគឺលោកខិតខំរកប្រាក់ព្យាបាលអ្នកម្ដាយអស់ពីកម្លាំងកាយចិត្តតែម្ដងតែជាអកុសលទោះខំប្រឹងរិះរោបមជ្ឈបាយបែបណាក៏ដោយក៏អ្នកម្ដាយរបស់លោកអ៊ុនសុធាបានទទួលមរណភាពទៅហើយក្នុងនោះដែរទោះបីជាចំណូលសិល្បៈតិចក្តីច្រើនក្តីហេតុតែទឹកចិត្តស្រឡាញ់ដល់ធំធេងអ៊ុនសុធាមានចិត្តចំពោះចាស់មានចំពោះអ្នកម្ដាយលោកបានសាងសង់ចិត្តដីមួយយ៉ាងសមរម្យថែមទាំងបានបន្ថែមមកជាមួយនឹងរូបគំនូរលើជញ្ជាំងយ៉ាងស្រស់ស្អាតក្នុងចិត្តដីចាស់នោះទៀតផងបន្ថែមពីនេះផងដែរគំនូរលើជញ្ជាំងចិត្តដីនោះជាទេសភាពព្រៃភ្នំខៀវស្រងាត់មានទឹកធ្លាក់ទៀតដែលជាអាចនឹងមានន័យថាចង់ឲ្យវិញ្ញាណខណ្ឌរបស់អ្នកម្ដាយបានត្រជាក់ត្រជុំដោយរូបនោះផងដែរចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសូមគោរពលា